Right. Cold, see, when we're in the gym, I'm so friendly.
ខ្ញុំសូមជឿចិត្តបងប្រាប់ខ្ញុំគិតគូរប្រាជ្ញាយើងមកមកប្រាប់ជឿរៀងកាយយើងហ្នឹងមកថាវាឈឺវាទ្រុឌទ្រុឌខ្លាំងណាស់មកមកបច្ចុប្បន្ននេះមិនទៅផងមិនទៅទៀតទៅនឹងជឿជួបបើយើងមិនទៅណាវាទៅជឿចិត្តយើងមកនឹងជឿបងប្រាប់